សូមជូនកំណាព្យជំនួយស្មារតីមនុស្សចាស់រៀនធម៌ច្រើនណាស់ប៉ះញើបុណ្យរិទ្ធតែដាបបាបរិទ្ធតែបាបដើររវើកដោយក្តាមវាដីធ្វើបុណ្យតនខែភ្លឺកុំចាំគាត់ឈឺហើយស្លាប់មរណាទើបនាំបងប្អូនមកវេដាដល់គុណរូបារបស់គាត់ធ្វើបុណ្យបែបនេះគឺខែងងឹតកាលមានជីវិតមិនព្រមនឹកគាត់ដល់ពេលគ្រាមួយរូបត្រូវផ្លាត់យកធាតុដាក់វត្តឲ្យចាំស្ដាប់ធម៌កុំបងព្រះទៅសំពះបយាបកុំបងបញ្ចមហាប្រាសាទទៅនៅឯព្រៃភ្នំលោកថាភ្លើងភ្លឺតែចាញ់ពន្លឺនៃភ្លើងវិជ្ជារៀនច្រើនចេះច្រើនតាមកម្រិតវាមនុស្សអវិជ្ជាប្រៀបដូចមនុស្សខ្វាក់មើលសត្វកណ្ដៀវាកងពូនដីមើលសត្វបក្សីវាក្រងសម្បុកមើលឃ្មុំជាដើមវាសាងក្តីសុខព្យាយាមសម្រប់នឹងបានសម្រេចទឹកធ្លាក់តក់ទម្លុះថ្មរលោកតថ្មសឹកដាច់កាន់ការងារអ្វីត្រូវតែបដូរផ្ដាច់ផលកើតសម្រេចពីការព្យាយាមកុំមើលងាយថាធ្វើបុណ្យវាមានតិចធ្វើច្រើនក្រែងវាភ្លេចមិនចម្រើនសូត្រតាមរយៈបញ្ញាបើប្រឹងក្រវើនយូរទៅគង់ច្រើនពេញហឫទ័យប្រៀបដូចក្អមនៅក្បាលដំបូកភ្លៀងបង្អោលខ្ជោកជាអចិន្ត្រៃយ៍ដំណក់តូចរៀងរាល់ថ្ងៃអាស្រ័យយូរទៅគង់តែនឹងពេញបើចង់បានទឹកកុំលុបប្រឡាយបើចង់សប្បាយកុំធ្វេសប្រហែសបើចង់ទុំល្អកុំបន្ទាន់បេះបើចង់យកចេះកុំរហ័សខឹងបើចង់រាប់អានកុំចេញចូលញាប់បើចង់បញ្ចប់កុំធ្វើពាក្យប្តឹងចង់បានអំណោយកុំឲ្យមាត់រឹងចង់បានដំណឹងកុំនិយាយកាត់បើចង់ជំនួញកុំជួញប្រដេញបើចង់ចំណេញកុំកេងបំបត្តិចង់ធ្វើប្រធានកុំហ៊ានតែមាត់ចង់លាក់ឲ្យស្ងាត់កុំមាត់រអិលបើចង់បានល្អកុំភ្លេចបុណ្យទានបើចង់បានមានកុំភ្លេចទានសិលបើចង់ផុតទុក្ខកុំពុតខូចខលបើចង់ភ្ជាប់សិលកុំភ្លេចសង្រួមចង់បានមលុបទៅរកឯវាលក្តៅស្រោចទឹកដាក់ស្មៅចង់បានផលដំណាំពូជល្អមិនសាបគ្រាប់ល្អមិនដាំមិនជឿផលកម្មរងចាំព្រះជួយក
កើតភ្លាមស្រែកយំស្វាគមន៍ជីវិតបញ្ជាក់ការពិតជីវិតរងាអវិជ្ជាបន្លំបំផើមវេទនាក្រែកាយរូបនេះក្រំគ្រាគ្មានស្បើយទុកឡើយព្រះអាទិត្យបំភ្លឺពេលថ្ងៃច័ន្ទពេញបូរមីបំភ្លឺពេលយប់រីឯព្រះធម៌សែនល្អលើសលប់បំភ្លឺថ្ងៃយប់ឥតបង់រស្មីប្រហុកត្រីស្អុយគង់មានគេស្លធ្វើនំឥតស្ករគង់មានរសជាតិនៅក្រុងឬស្រែគង់តែមានញាតិរស់ខ្ពស់មាយាទញាតិពលបងអាប់កូនស្លូតឬកាចគង់មានម្ដាយស្ដីក្មេងតូចស្រដីខុសគង់គេប្រាប់ជនពីលពលត្រង់គង់មានគេស្ដាប់ខ្ពស់ហួសលំដាប់គ្មានញាតិរាប់អានបើខ្មៅសូមឲ្យដូចព្រីងបើល្វីងសូមឲ្យដូចស្ដៅបើដៀលកុំដៀលដល់ញាតិផៅបើប្រដៅកូនចៅកុំឲ្យឮពាក្យជេរម៉ែគឺជាមិត្តនៅក្នុងផ្ទះម៉ែគឺជាព្រះនៅក្នុងចិត្តម៉ែជាគ្រូនៅក្នុងជីវិតម៉ែជាព្រំលិខិតជីវិតកូនបុណ្យជាផលសគឺជាញាតិផៅបាបជាផលខ្មៅបោលសម្រុកជីវិតសោយផលទុក្ខឬក៏សុខលំបាកស្រណុកកើតអំពីកម្មដាំស្វាយបេះស្វាយដោយខ្លួនឯងដាំស្លែងបេះស្លែងជាប្រចាំបេះផ្លែពីដើមដែលខ្លួនដាំផលកើតពីកម្មដែលខ្លួនធ្វើខែរះឆ្លងផ្លូវកូនកើតមុនឪបានចៅពតាទឹកលិចចុងរិស័យត្រីក្រៀមស្រកាទឹកលិចចុងស្លាក្រពើហាលគោអំពិលអំពែកទុំមេឃប្រឹក្សាអួតអាងបញ្ញាថាខ្លួនឯងភ្លឺឫស្សីអត់ថ្នាំងរគាំងវាយមិនលឺរនោចខែភ្លឺខ្នើតងងឹតសូនមានពស់វែកបីនៅក្នុងបុរីស៊ីមនុស្សរាប់ផ្លូនអ្នកមួយស៊ីក្បាលអ្នកកណ្ដាលស៊ីខ្លួនអ្នកបីស៊ីកូនលូនទៅណាមិនរួចម៉ែឪនឹកកូនដូចច្រវាប្រដេញកូននឹកម៉ែឪវិញដូចព្រះបែរខ្នងជីវិតជាដំណើរផ្លូវឆ្ងាយឯរូបរាងកាយជាសាលាសំណាក់អ្នកសាងគុណធម៌ពិតល្អឥតអាក់ព្រោះថាគ្មានអ្នកណាសាងជួសបានសិលធម៌មិនដែលចោលអ្នកដំណើរគឺមនុស្សទេតានិរាសចាកឋានរត់ចោលសិលធម៌ដែលធ្លាប់សុខសាន្តគប់ពីលនឹកស្មានថាបានផុតភ័យបណ្ឌិតមិនដែលរកក្តីសុខលើគំនរទុកអ្នកដតីតែងប្រាប់ផ្លូវល្អទៀនដ៏ប្រពៃដល់ជនគ្រប់វ័យឲ្យចេះចាំផងអ្នកបានធ្វើទៀនពិតជាមានភ័ព្វបីដូចនាំទ្រពចេញពីផ្ទះភ្លើងឆេះទោះផ្ទះឆេះអស់គង់សល់ចំណេះ សល់ទ្រព្យពិសេសសម្រាប់ផ្លូវឆ្ងាយ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
បនចូលឆ្នាំថ្មីប្រុសស្រីសប្បាយហាក់ដូចឃ្លាតឆ្ងាយពីក្តីមរណាតែបើពិនិត្យអាយុសង្ខារទើបដឹងច្បាស់ថាចិត្តអស់ពេលហើយឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់សេពគប់នឹងលបែងវិនិច្ឆ័យតែងចាំប្រព្រឹត្តចោរកម្មគប់ចាំទទួលប្រព្រឹត្តមិនសមអារម្មណ៍មិនស្រួលសតិប្រែប្រួលដួលព្រោះស្រវឹងគួរសាងកុសលតម្កល់ចិត្តកាយរស់ដោយសប្បាយរសាយកំហឹងកុំអាងស្ដាយក្រោយដោយថាមិនដឹងបាបធ្ងន់ដល់ម្លឹងគួរដឹងគួររៀងខ្លួនទីពឹងខ្លួនតាមក្បួនតម្រាព្រះពុទ្ធត្រាស់ថាជីវិតមិនទៀងកុំអាងនៅខ្វែងវង្វេងនឹងរៀងបញ្ឆិតបញ្ឈៀងផ្អៀងរកទោសគេកំហុសខ្លួនឯងជាក់ស្ដែងមិនស្ដីទោសអ្នកដតីរំពៃធំទ្វេដំរីមួយស្លាប់បាំងនឹងចង្អេចិត្តដែរឬទេគួរពិចារណាកំហុសតែមានចំពោះអ្នកធ្វើអ្នកដែលអង្គុយមើលកុំចេះតែថាគួរមានមេត្រីដោយក្តីមេត្តាទៅតាមធម៌អាដែលព្រះទូលមានទំរាំញាក់ខ្លួនជួនជាជរាមច្ចុទៀមទាបើកទ្វារបច្ឆាបើយល់ធម៌តនក្រន់យោងអាត្មាព្រះធម៌រក្សាឥតរឹសក្មេងចាស់របស់អន់ណាស់គង់ប្រើបានខ្លះបើអន់សន្តានរំខានខ្លាំងណាស់គ្មានអ្វីដែលល្អជាជាងធម៌ព្រះគួរដាក់មានះរូតរះរកធម៌ធ្វើបន់នៅជាមួយនឹងចិត្តព្រោះជាភាកល្អិតអាចយកទៅបានធ្វើទោះរាប់ដងប៉ុន្មានអាចយកទៅបានមិនបាត់ទេចំណែករបស់ក្រូតគ្រៀតយើងនឹងឃ្លាតទាំងអស់គ្នាចោលទៅលើផែនដីផែនពោសធានោះយើងរាល់គ្នាយកទៅមិនបានឡើយទោសៈនេះខ្លាំងកម្លាំងក្រៃលែងបើទុកឲ្យវែងគ្មានអ្វីខ្លាំងដូចត្រូវកាត់ពីតិចត្រូវក្តិចពីតូចត្រូវលះឲ្យរួចពីទោសដែលខឹងអ្នកប្រាជ្ញបុរាណបានឲ្យដំណឹងអ្នកដែលមិនខឹងទើបបានខន្តីឲ្យគេខឹងចុះកុំខឹងគេអីកុំខឹងកុំស្ដីខន្តីបានយើងខន្តីជាស្ពានវិញ្ញាណសប្បុរសអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីទៅសួរនិព្វានថាទៅដោយអីថាដោយខន្តីជាស្ពានជណ្ដើរទឹកថ្លុកមួយក្អឹកផឹកគុំបាត់ស្រេកសមុទ្រធំពេករកផឹកពុំបានកើតតនសាសនាពុំគួរលងប្រាណគេទៅនិព្វានឯញៀនតណ្ហាព្រមចាស់តាមវ័យគ្មានអ្វីគួរខ្លាចចាស់ចិត្តអង្អាចអំណាចគុណធម៌កុំចាស់តែវ័យចិត្តភ័យញាប់ញ័រចាស់គ្មានគុណធម៌ចាស់ឥតតម្លៃទ
ឡង់កុំក្បង់នឹងដៃនាំឲ្យចង្រៃល្អក់វិលវឹកគួរលុតជង្គង់បងអោនក្រេបផឹកក្រែងបានមួយក្អឹបបំបត្តិខាស់កកាលគាត់រស់នៅព្រឹកល្ងាចក្ដួលក្ដៅស្រែកឃ្លានអស់ចាមិនគិតជូនគាត់ឲ្យអត់អាហារឲ្យតែធ្វើការចាំផ្ទះឲ្យគេចំណីត្រីសាច់ចង់ស្ទើរប្រកាច់អត់ជូនគាត់ទេដល់ឈឺប្តីផ្ដៀតមហេតុដេកក្រេដេកជុះទើបគេជូនចំណីមុនទាំងចិត្តទាំងឆ្ងាយមូលមកសួរម្ដាយទាំងប្រុសទាំងស្រីទុរេនំប៉័ងសម្រាំងថ្មីម្ដាយឈឺលែងស្ដីរីងស្ងួតខាស់កសំដីជាឯកលេខជាតោអក្សរជាត្រីមនុស្សគេយកសំដីដំរីគេយកភ្លុកខ្មែរចងក្រងទុកជាច្បាប់ប្រដៅនាងនួនក្លឹមក្នុងឫស្សីក្លឹមក្រៅមនុស្សក្លឹមសំដៅលើពោលពាក្យពិតបើខ្វះសទ្ធាកំព្រាបញ្ជាក់បើខ្វះវិរិយៈកំព្រាកិច្ចការបើខ្វះខន្តីកំព្រាមេត្តាបើខ្វះបញ្ញាកំព្រាមគ្គផលលអាងភ្នំជុំសពឥតស្ងប់ព្រះពាយសមុទ្រទាំងឡាយឥតស្ងប់រលកមេឃមិនស្រឡះឥតខ្វះពពកមាសសុទ្ធមិនយកទៅយកដុំថ្មសាបពូជមិនដោះទៅបន្ទោសឯក្របជាងផ្សារមិនជាប់ទៅបន្ទោសសំណស្រមោចរោមនំទៅបន្ទោសស្ករគេងផ្អៀងថ្លោះកទៅបន្ទោសខ្នើយរឿងដែលគួរមានគឺសតិបញ្ញារឿងដែលគួរប្រាថ្នាគឺកល្យានមិត្តរឿងដែលគួរគិតគឺគុណធម៌រឿងដែលគួរត្រេកអរគឺការសិក្សារឿងគួរត្រូវការគឺអ្នកប្រាជ្ញរឿងគួរអង្អាចគឺការចូលសង្គមរឿងគួរនិយមគឺភាពស្មោះត្រង់រឿងគួរលះបង់គឺអកុសលមូលរឿងគួរប្រមូលគឺបុណ្យកុសលរឿងគួររលឹកដល់គឺអ្នកមានគុណរឿងគួរឲ្យធ្ងន់គឺជាតិសាសនាព្រះមហាក្សត្ររឿងគួរកំចាត់គឺប្រយោជន៍របស់ខ្លួនរឿងគួរចាត់ការគឺល្បែងស៊ីសងរឿងគួរអបអរគឺសមាអាជីវៈរឿងគួរដឹងជាក់គឺការតបស្នងរឿងគួរប៉ុនប៉ងគឺធ្វើថ្ងៃនេះឲ្យបានល្អជាទីបំផុតរឿងគួរនឹងស្លុតគឺសង្ខារៈរឿងគួរសច្ចាគឺព្រះនិព្វានំធ្វើល្អបានល្អបវរភាសិតគុណធម៌ក្នុងចិត្តជីវិតឧត្តមគុណធម៌ចម្រើនកើនព្រោះសន្សំហរតីខិតខំកសាងអាត្មាថ្មភ្នំគល់ឈើដើរលើឥតក្រែងលុះដល់តាក់តែងវិចិត្ររចនាឲ្យទៅជារូបព្រះពុទ្ធបដិមាមនុស្សក្នុងលោកាគោរពវន្ទា
គិតឲ្យវែងកំបែងខ្លីវិស័យចង់ស្រីត្រូវមើលរឹកពីចង់ស្ដាច់គួរមើលហត្តយាបើចង់មនុស្សដូចគ្នាត្រូវមើលចិត្តភ្ញៀវមកមើលអាការៈចេញខុសខាត់មិនដេចមិញគង់ឃើញពិតប្រដៅមនុស្សឲ្យធ្វើល្អដូចរែកថ្មឡើងចុងថ្នោតដូចអូសឈើហុបឡើងដីចោតបត់ពិសោធន៍ពិបាកណាស់បើស្រឡាញ់ប្រពន្ធកុំឲ្យធ្ងន់ជាងម៉ែបើស្រឡាញ់គេកុំធ្ងន់ជាងខ្លួនបើស្រឡាញ់កូនកុំឲ្យធ្ងន់ជាងឪពុកបើស្រឡាញ់ខ្លួនកុំពួនធ្វើបាបពាក្យណាមានប្រយោជន៍សំហាស្ដីកុំហានិយាយនាំឲ្យសាបសំដីជាក្លិនផ្កាកុលាបទោះក្រហមស្ងាត់ក៏គង់គេស្ដាប់ជីវិតសត្វលោកកើតមកដោយកម្មរស់ច្រើនខែឆ្នាំចូលចាំទុកនៅអប់រំបត់ភ្ងាកុំឲ្យល្ងងខ្លៅសងគុណម៉ែឪនោះទៅប្រពៃចំណងមេបារៀបការកូនចៅអញ្ជើញញាតិផៅឲ្យពរឲ្យជ័យស៊ីផឹកសប្បាយចាយប្រាក់ចងដៃធ្វើការ10ថ្ងៃចងដៃការមួយពេលមង្គលការហឺហាសប្បាយស៊ីផឹកក្អាកក្អាយកាយចិត្តឥតព្រួយគិតថាបានគ្នាគ្រាន់ជាជំនួយភ្លេចគិតថែមមួយព្រួយស្មើខណ្ឌ10កាយមួយខណ្ឌ5រងកម្មអណែកកាយពីរទឹកភ្នែកសង្វេគគ្រប់សពកាយច្រើនរោគច្រើនចម្រើនទុកជាប់រស់ចាំថ្ងៃស្លាប់ក្រែងអស់អាស្រូវព្រះធម៌នៅមានម្ដេចមិនព្រមស្ដាប់ព្រះធម៌ជាច្បាប់ប្រាប់បង្ហាញផ្លូវមានរូបមានរោគមានខុសមានត្រូវខំស្ដាប់ធម៌ទៅកុំខុសច្រើនពេកសត្វស្វាស៊ីស្វាយមិនស្ដាយគ្រាប់ថ្មាតស៊ីសាកសពមិនចិនណាយពីលមិនដែលឆ្អែតនឹងបាបទាំងឡាយបណ្ឌិតមិនចិនណាយនឹងព្រះធម្មាសាធុតិចតិចបានបនប៉ុនផ្លែកសាំងសាធុខ្លាំងខ្លាំងបានបនប៉ុនចង្អេសាធុលឺខ្លាំងជាងគេបានបនប៉ុនទន្លេ4មុខសតិជាថ្នាំព្យាបាលចិត្តពូកែស័ក្តិសិទ្ធខាងបើកបងជនខ្វះស្មារតីខ្វះធម៌ល្អដូចដំរីអត់មកដូចផ្គរអត់ភ្លៀងចង្រៃអ្វីមិនស្មើនឹងក្តីល្ងងលងអ្វីមិនស្មើនឹងសង្សារអាវុធអ្វីមិនស្មើនឹងបញ្ញាកំព្រាអ្វីមិនស្មើនឹងអត់បន់អាយុតិចឬច្រើនអាស្រ័យលើវ័យរៀនធម៌វិន័យអាស្រ័យបញ្ញាចេះចាំតិចតួចជារឿងធម្មតារឿងដែលអស្ចារ្យគឺការបដិបត្តិចិញ្ចឹមសត្វឆ្កែគង់ចោលរអាចិញ្ចឹមសត្វឆ្មាបង្ការកណ្ដុរចិញ្ចឹមលោភៈទោសៈមោហោដូចចិញ្ចឹមចោលបងកើតភ័យ
អ្នកប្រាជ្ញធ្លាក់រណ្ដៅអ្នកខ្លៅឡើងសួរកំណាញ់រិះត្បិតចង់មានធ្វើបាបបំពេញឃ្លានចង់ល្អប្រព្រឹត្តអាក្រក់ត្បិតខ្លាចក្ររស់ឥតសិលធម៌ចិត្តអប្រៃអ្នកក្រធ្វើចោលដោយសារអត់ឃ្លានចោះចោលអ្នកមានលួចដើម្បីអ្វីកុំរស់ដូចពស់កុំនាំឲ្យគេភ័យធ្លាក់ទៅអវជ័យព្រោះតែតណ្ហាកម្មអ្នកកាត់ក្តីរឿងសត្វលោកមិនស៊ីសំណោកមិនមុសាកាត់យុត្តិធម៌តាមហេតុការណ៍ប្រព្រឹត្តយ៉ាងណាបានមកវិញយ៉ាងនោះពុកជារស្មីនៃជីវិតកូនពុកតែងថែធួនបត់ស្ងួនចរណៃពុកប្រឹងធ្វើការជារៀងរាល់ថ្ងៃពុកធ្វើដើម្បីកូនថ្លៃគ្រប់គ្នាពុកពិតចិត្តស្មោះចំពោះកូនណាស់ពុកគឺជាព្រះតែងជួយការពារពុកឃុំក្រងកូនគ្រប់ពេលវេលាពុកទុកក្រំគ្រាវេទនីអំពុលពុកអើយពុកល្អនឹងកូនម្លេះពុកឈឺយ៉ាងនេះតែពុកមិនខ្វល់ពុកគិតតែកូនបត់ស្ងួននិមលពុកសែនខ្វាយខ្វល់ដល់កូនគ្រប់ប្រាណម៉ែជាព្រះព្រំដ៏ធំអស្ចារ្យម៉ែជាទេវតារក្សាកូនម៉ែថ្នាក់ថ្នមស្នេហ៍ថែបត់ស្ងួនម៉ែប្រឹងថែធួនកូនពិសីម៉ែតែងតស៊ូបដូរជីវិតម៉ែមានដួងចិត្តពិតភក្តីម៉ែស្រឡាញ់កូនលើសអ្វីម៉ែសែនល្អក្រៃថ្លៃជាងពេជ្រម៉ែហ៊ានលះបង់អ្វីទាំងអស់ម៉ែពិតចិត្តស្មោះមិនកែកិច្ចម៉ែគិតពីកូនមិនដែលភ្លេចម៉ែល្អជានិច្ចចំពោះកូនម៉ែគឺជាព្រះល្អពេកក្រៃម៉ែតែងថ្នមបីថ្លៃមាសស្ងួនម៉ែជាព្រះរស់របស់កូនម៉ែដូចជាក្បូនជួយកូនថ្លៃម៉ែតែងការពាររងាក្តៅម៉ែទុកសោកសៅតែមិនថ្វីម៉ែអាចទ្រាំបានប្រាណរីរៃម៉ែនៅភក្តីថ្លៃត្រាស់ត្រើយម៉ែផ្ដល់ទឹកដោះឲ្យកូនបៅម៉ែតែងនិតនៅចិត្តគៀកកើយម៉ែគិតពីកូនគ្មានពេលស្បើយម៉ែមិនខ្វល់ឡើយជីវិតខ្លួនបន់ចូលឆ្នាំថ្មីសិរីមង្គលតែបើឃើញយល់សង្វេគអស្ចារ្យជុំគ្នាលេងបៀទទួលទេវតាខ្លែមសាច់ផឹកស្រាទទួលឆ្នាំថ្មីក្រមុំគប់ទឹកទៅរកកំឡោះបុរសបន្លំចាប់ថ្ពាល់ស្រីស្រីគប់កិច្ចចុះឡើងជួបរឿងគ្រោះភ័យតើចូលឆ្នាំថ្មីប្រពៃត្រង់ណាបន់ចូលឆ្នាំថ្មីដែលប្រពៃពិតជួបជុំញាតិមិត្តមេដាបៃតាទៅបន់ស្ដាប់ធម៌ព្រះសង្ឃទេសនាចម្រើនមេត្តាដល់គ្នានឹងគ្នា
ព្រោះការរស់នៅមានតិចតួចណាស់អាចស្លាប់ព្រាត់ប្រាសគ្រប់ពេលវេលាម្យ៉ាងក្មេងឥឡូវច្រើនឈួតមិនសូវជាគ្រោះថ្នាក់ក្រំគ្រាងាប់ច្រើនជាងចាស់លួចគេនាំឲ្យធ្លាប់ដៃដេកថ្ងៃនាំឲ្យធ្លាប់ភ្នែកស្រាផឹកញឹកទៅនាំឲ្យស្រេកជជែកវាធ្លាប់មាត់វិជ្ជាមិនដែលកើតមានដល់អ្នកស្រណុករីឯក្តីសុខមិនដែលកើតមានដល់អ្នកសិក្សាពុទ្ធកិច្ចមាន5ប្រការទី1គឺពេលព្រឹកដ៏ពន្លឹកពន្លឺស្វាងព្រះអង្គទ្រង់ចេញបណ្ឌបាតប្រោសសពសត្វរសៀលជ្រៀលជ្រែព្រះសូរយេទេទៀបថ្វាត់ទេសនាប្រោសសពសត្វមិនកំណត់ថាសត្វណាទី3ពេលប្រលប់ព្រះចោមភពត្រៃលោកាប្រទានធម៌ទេសនាឲ្យអវាទភិក្ខុសង្ឃទី4ពេលអាត្រិតព្រះលោកកណ្ដៀតត្រៀមផ្ចិតផ្ចង់ប្រទានធម៌ជាអង្គទ្រង់ដោះស្រាយនៅបញ្ហាផ្សេងកើតឡើងពិតនៅក្នុងចិត្តនៃទេវតាងឿងឆ្ងល់ធម៌ត្រង់ណាព្រះសាស្តាទ្រង់អាកាត់ទី5ពេលទៀបភ្លឺប្រមើលមើលនិស្ស័យសត្វនៅក្នុងសង្សារវដ្តដោយប្រកបគួរសន្តោសសត្វណាមានសំណាងព្រះអង្គយាងចេញទៅប្រោសប្រទានធម៌ទៀបខ្ពស់ទៅតាមឧបនិស្ស័យអ្នកធំកុំមើលងាយអ្នកតូចវល់វេវិញគួចពួចចងដំរីស្ដេចពឹងរាជសង្ឃពឹងវិន័យមច្ឆាជលស័យពិតពឹងគង្គាដំរីជើង4គង់មានផ្លាត់អ្នកប្រាជ្ញចេះស្ទាត់គង់មានផ្លិចជិះទូកកណ្ដាលទន្លេគង់តែមានលិចអ្នកដើរតិចគង់ចំពុកជើងដួលពូជខ្លៅមិនសូវប្រាជ្ញពូជកោងកាចមិនសូវស្លូតពូជត្រង់រហូតពូជភើភូតមិនផុតផៅឪពុកម្ដាយស្លូតត្រង់ព្រោះមិនចង់ឲ្យកូនល្ងងខ្លៅពេលជេរស្ដីប្រដៅក៏នៅទុកបាយឲ្យហូបដែរពេលព្រឹកលោកថាកាច់រៀងសង្ហាក្នុងខ្លួនបបរីកលាយស្គុះស្គាយពណ៌ក្រហមសសម្រស់ក៏ល្អបបពុនពេករីឯសប្បុរសទាំងស្រីទាំងប្រុសឥតខុសឥតប្លែកសម្បុរក៏ល្អបបអាណែកចាប់ចិត្តចាប់ភ្នែកដូចជាបុប្ផាដែលយើងគួរគិតប្រើគំនិតគិតពិចារណាសង្កេតឲ្យល្អិតដោយនៅបញ្ញាមើលរូបនេះណាឃើញជាក់ច្បាស់រូបកាយនេះឯងព្រះពុទ្ធសម្ដែងជាក់ស្ដែងល្អណាស់កើតមកជាមនុស្សប្រុសស្រីក្មេងចាស់ព្រះពុទ្ធទ្រង់ត្រាស់ថាមានលក្ខណៈ3ទី1អនិច្ចារូបយើងនេះណាមិនទៀងឡើយណីរមែងប្រែប្រួលផ្លាស់ប្ដូរជាប្រក្រតីទាំងប្រុសទាំងស្រីកុំបីគិតភ័ន្តកុំគិតវង្វេងគួរខំខ្នះខ្នែងប្រញាប់រស់រាន់រៀបចំកាយចិត្តប្រព្រឹត្តទន់ភ្លន់
ចាត់ចែងឲ្យតន់មុនកាយក្រំគ្រារូបឥតទៀងឡើយអស់សប្បុរសអើយរូបយើងនេះណារមែងប្រែប្រួលផ្លាស់ប្ដូរជាធម្មតាសំពាក្យលោកថាអនិច្ចាអនិច្ចំលក្ខណៈទី2ព្រះសក្យមុនីសម្ដែងថាទុក្ខំកើតមកជាមនុស្សជួបនឹងទុក្ខខ្លាំងមិនអាចតតាំងនិទានបានឡើយទុក្ខៈលោកប្រែថារូបយើងនេះណាលំបាកឥតស្បើយលំបាកកាយចិត្តពិតណាស់លោកអើយឥតមានលហែលហើយគ្រប់ជាតិអ្នកមានអ្នកក្រគួរខំធ្វើល្អកុំបីប្រមាទកើតជាតិណាឧស្សាហ៍សម្បត្តិខិតខំខ្មៃខ្មៀតដោះខាត់ចិន្តាលក្ខណៈទី3សម្ដេចព្រះចិនស្រីទ្រង់ត្រាស់ទេសនាសម្ដែងពន្យល់ឲ្យកើតបញ្ញាមើលរូបនេះណាជាអនត្តាពិតអនត្តាធម៌នេះអ្នកប្រាជ្ញបានចេះបានត្រេះរិះគិតសម្ដែងពន្យល់ឲ្យឃើញចូលចិត្តជាអនត្តាពិតមិនមែនជាខ្លួនប្រាជ្ញរូបសល្អរៀងគួរឲ្យស្រឡាញ់តែចាញ់ល្អចិត្តគំនិតជាមិនយូរប៉ុន្មានរូបជរាឯចិត្តល្អជាមិនចាស់ឡើយញោមអើយព្រះធម៌ថ្លៃជាងពេជ្រនាំឲ្យរំលេចនាំដល់ត្រើយមានរូបមានរោគឥតស្រាកស្បើយញោមអើយព្រះធម៌មិនចេះឈឺណែវើយកង្កែបមាត់រៀងច្រវ៉ែបបែបរៀងសង្ហាលៀងធ្លាក់ដំបងកុំចំកោងលោឡាប្រយ័ត្នកង្វាខ្វាចេញពីរុនណែនាងអំពិលបើនាងឯងខ្ជិលមិនសូវទោសធ្ងន់តែនាងចេញត្រួយតិចព្រួយអាសន្នទទួលទោសទណ្ឌជាមួយកង្កែបបើស្បែកនៅផុយកុំប្រថុយនឹងមុខកំបិតបើចិត្តនៅក្តៅពិតកុំចិត្តអ្នកជេរគ្មានមិត្តសប្បុរសស៊ូនៅទំនេរបើចិត្តនៅស្នេហ៍កុំក្បែរស្រីមុំកម្លាំងអ្វីមិនស្មើនឹងកម្លាំងកម្មក្រៀមក្រំអ្វីមិនស្មើនឹងខ្ចាត់ព្រាត់ត្រង់អ្វីមិនស្មើនឹងបន្ទាត់ព្រាត់អ្វីមិនស្មើនឹងព្រាត់សាសនាព្រះសុធម្មជាស្គរជ័យព្រះវិន័យជារៀងធំព្រះសូត្រជាខ្សែរំព្រះអភិធម្មជាស្បែកដាស់អរិយសច្ចៈជាអន្លូងដើម្បីទូងឲ្យលឺច្បាស់សត្វលោកងោកងុយណាស់លឺស្គរដាស់ងើបឡើងក្រែងសំឡម្ជូរទឹកប្រហុកហូបទៅគង់លាន់មកឆ្ងាញ់ដល់តែស្ដាប់ធម៌ឯនោះមិញមិនលឺឆ្ងាញ់សោះចំណាយលុយធ្វើទៀនមានតែខ្លាចអស់ត្រង់អានេះអានោះអស់ប្រមាណមិនសឹកខ្វល់សត្វលោកងោកងុយក្នុងកម្មផលគប្បីស្វែងយល់រស់ធម្មាព
ព្រះធម៌មានគុណយ៉ាងស័ក្តិសិទ្ធិព្យាបាលរោគចិត្តឲ្យបានជាព្រះពុទ្ធជាគ្រូពេទ្យសួគាពួកយើងរាល់គ្នាគឺជាអ្នកឈឺទឹកសមុទ្ររាប់ប៉ោតតោនមិនអស់ច្រើនប្រឡោះតែទាស់មានរសប្រៃជនណាស្រេកឃ្លានដូចម្ដេចក្តីមិនអាចអាស្រ័យទឹកនោះបានឧបមាដូចជាចិត្តកំណាញ់មានទ្រព្យពោពេញគេហដ្ឋានវិជ្ជាយុស័កថ្នាក់ថ្កើងថ្កានអ្នកផងមិនបានសុខដោយសារទឹកសាបសំបីមួយទូកដៃគួគង់គប្បីដល់ជុនីពិសាក្រេកផឹករស់គង្គាកំចាត់វេទនាជាសុខសានវិសាខបូជាបុណ្យពុទ្ធសាសនាគម្ពីរតម្រាចាចែងជាក់ច្បាស់សម្រាប់រំលឹកថ្ងៃមង្គលព្រះកូនខ្មែរគួរណាស់យល់ដឹងគ្រប់ប្រាណប្រសូតត្រាស់ដឹងនិងរំលត់ខណ្ឌយាងចូលទៅកាន់ព្រះនិព្វានឋានថ្ងៃពេញបូរមីត្រូវចាំឲ្យបានគឺតាមលំអាននៅវិសាខែនាថ្ងៃចិត្តត្រង់ថ្ងៃសុក្រឆ្នាំចទ្រង់ចាឧត្តរមេត្តាផងដែរឧឈានលំពិនីព្រៃសាលពឹកព្រឹកក្បែរជាកន្លែងដែលព្រះសូត្រព្រះអង្គវេលាចិត្តភ្លឺថ្ងៃពុទ្ធឆ្នាំរកា35វស្សាព្រះជន្មព្រះអង្គទ្រង់ត្រាស់ដឹងសពដោយការខិតខំព្រះមហាឧត្តមព្រះពោធិញ្ញាណឆ្នាំម្សាញ់15កើតថ្ងៃអង្គារព្រះអង្គទ្រង់លាចូលព្រះនិព្វានឃ្លាតឆ្ងាយសពសត្វក្នុងលោកធ្លាប់មានទ្រង់ចូលនិព្វានព្រះជន្ម80សង្ខេបប្រវត្តិវិសាខបូជាជូនជនគ្រប់គ្នាជាការរំលឹកកូនខ្មែរតិចណាស់ផ្ដួចផ្ដើមនឹកគិតច្រើនតែភ្លាំងភ្លឹកភ្លេចជាតិសាសន៍ខ្មែរអ្វីក្នុងលោកកើតព្រោះហេតុឃើញច្បាស់ក្រឡែតគុណម៉ែឪកូនរស់ធំឡើងត្រូវរកផ្លូវសងគុណម៉ែឪទើបត្រូវច្បាប់មិនបានសងគុណអ្វីឲ្យធំដុំកុំតែស្រីមុំប្រែក្រឡាប់រត់ចេញពីផ្ទះមិនបានប្រាប់ប្រញាប់តាមប្រុសព្រោះស្នេហាចំណែកកូនប្រុសក៏កូនដូចគ្នាកុំធ្វើរឹកពីមនុស្សបាតផ្សាប្រគល់ខ្លួនប្រាណឲ្យស្រីនឹងស្រារោគផ្ដាច់សង្ខារចោលម៉ែឪម៉ែឪចិញ្ចឹម10-20ឆ្នាំកូនបានសាងកម្មគេអាស្រូវរត់ចេញពីផ្ទះបាត់ភ្លាមទៅតើឲ្យម៉ែឪសង្ឃឹមអ្វីទៀតផឹកទឹកត្រូវនឹកដល់ប្រភពជ្រកក្រោមលុបត្រូវនឹកដល់អ្នកដាំបើដោះអ្នកណាត្រូវមើលមុខចំណាំហើយកត់ត្រាចាំសងគុណគាត់វិញម៉ែជាឈ្មោះមួយសម្គាល់ថាព្រះមានតេជះក្នុងលំនៅថ្នាក់ថ្នមថែទាំបីបំពើ
ដល់ថ្ងៃយប់ជ្រៅនៅក្នុងរក្សាពីតូចដល់មានប្រពន្ធប្តីម៉ែនៅអាល័យក្នុងចិន្តាខ្លាចកូនលំបាកសពកាយាស៊ូរងទុក្ខាការពារកូនម៉ែជាពាក្យមួយម៉ាត់តែមានន័យខ្ពស់ឲ្យតែកូនរស់ម៉ែព្រមសូនជូនកូនឆ្លងត្រើយស្ម័គ្រធ្វើក្បូនព្រះម៉ែថែកូនលុះអវសានល្អព្រោះទឹកចិត្តស្អាតពិតព្រោះចរិយាចាស់មានតម្លៃចាស់បញ្ញាខ្លឹមអលង្ការគឺខន្តីខ្លឹមសារនៃទ្រព្យគឺការឲ្យទានកាយវាចាមានសាងបារមីខ្លឹមសារជីវិតនៃជនប្រុសស្រីបំភ្លឺផែនដីនៅគុណធម៌លំហអាកាសស្រឡះបវរជាទីត្រាច់ចរនៃសត្វបក្សីរុក្ខជាតិព្រៃភ្នំមនោរម្យប្រពៃជាទីត្រាច់នៃមរគីមរគាទន្លេជលសាមហាសាគរជាទីត្រាច់ចរមច្ឆានានាសង្ខាតតែងក្មេងចាស់ជរាជាទីលីលានៃការមិនទៀងកាយមួយខណ្ឌ5ចូលចាំប្រុងស្ដាប់ដកខណ្ឌមួយស្លាប់នៅតែរូបរាងគល់ឈើធ្វើអស់នោះគ្រាន់បើជាងគួរខ្ពើមគួររៀងគួរវៀងរកធរកុំអាងមានទ្រព្យជាប់ដោយសយុះសេចក្តីមរណៈមិនស្គាល់ខ្មៅសគួរសាងកុសលតម្កល់ឲ្យល្អអ្នកសេពគប់ធរមិនសូវតក់ស្លុត